បាទសួស្តីបងប្អូនថ្ងៃនេះវិលត្រឡប់មកជួបគ្នាទៀតហើយថ្ងៃនេះដែរខ្ញុំនឹងមានវីដេអូខ្លីមួយបង្ហាញពីការប្រើប្រាស់ tool មួយគឺឈ្មោះ Lasso tool នេះខ្ញុំនឹងបញ្យល់បញ្ជាក់បន្ថែមពីបញ្ហាការប្រើប្រាស់ tool មួយនេះកាន់តែច្បាស់បាទឥឡូវនេះយើងចូលទៅក្នុង file មកយើងយករូបភាពមួយអូខេហើយយើងបើកវាមកហើយមុននឹងធ្វើការកាត់នេះយើងត្រូវបង្កើតក្រដាសកិច្ចការមួយសិនបាទយើងបង្កើតមកយើងយក1080 720 resolution វាប៉ុណ្ណឹងមក background ពណ៌អសហើយយើង create មកនៅពេលនេះវាចេញក្រដាសកិច្ចការយើងហើយនៅពេលនេះយើងពេលយើងចុចបើកនេះយើងចុចឡើងនេះមកជួយឲ្យជាប់មកវានឹង load ទាំងបែបនេះហើយ Lasso tool នេះដែរគឺវាជា tool មួយដែលយើងត្រូវការកាត់រូបភាពតាមទម្រង់រូបភាពនេះគឺតម្រូវឲ្យយើងកាត់តាមទម្រង់រូបភាពវាមិនអាចកាត់បានទេបាទដូចគ្នាតាមគេបែបចេះទៅគឺកាត់បានដូចគ្នាប៉ុន្តែវាពិបាកក្នុងការកាត់ដោយសារ tool មួយនេះយើងតម្រូវឲ្យយើងចុចជាប់រហូតមកឆ្វេងចុចជាប់ហើយយើងគូសតាមអូសតាមរហូតដល់ទៅចប់ដល់ចំណុចមកចំណុចចាប់តាមចេះមកអាហ្នឹងវានឹងធ្វើការកាត់ហើយប៉ុន្តែឥឡូវនេះខ្ញុំធ្វើសិននេះជាជា tool មួយនេះវាមិនសូវជាចាំបាច់ក្នុងការកាត់ទេគ្រាន់តែជា tool មួយសម្រាប់តម្រូវការឲ្យយើងកាត់តាមតម្រូវរូបភាពចា៎ឥឡូវនេះគឺចាប់បែបនេះហ្នឹងគឺយើងយកបែបហ្នឹងមកឥឡូវជាឧទាហរណ៍ខ្ញុំគាត់จะគូសឲ្យបងប្អូនយល់បន្តិចបន្តួចដែរបាទឥឡូវនេះទៅហើយយើងគឺកាត់ការកាត់ហ្នឹងគឺកាត់បែបនេះបាទយើងបន្លែងមកនៅក្នុងករណីកាត់ហ្នឹងវាយើងឧទាហរណ៍ថាឥឡូវនេះយើងអត់ទាន់ដាក់ filter នឹងទេ filter ហ្នឹងវាចាំបាច់ធម្មតាគឺវាមានលេខ0បើយើងដាក់អញ្ចឹងគឺបើយើងអូសយើង move tool មកគឺវានឹងធ្វើការដាច់ដែរតែដាច់លក្ខណៈព្រាលបាទលេខ0អានេះmìnhយើងដាក់កំណត់ហើយមិនអញ្ចឹងយើងកំណត់មិញណា filter mìnhនឹងលេខ4តម្លៃលេខ4គឺវា small ហ្គេមខាងគឺព្រាលបែបនេះបាទតែឧទាហរណ៍បើសិនជាយើងឥឡូវនេះmìnhយើង filter យើងហ្នឹងគឺ4ឥឡូវនេះបើយើងចេញមកបែបនេះហើយយើងចង់ឲ្យកាត់ដាច់ឲ្យស្មើយើងគ្រាន់តែចុចលើមកស្ដាំណាយើងចុចលើមកស្ដាំមកបាទហើយយើងយកពាក្យ filter នេះហើយយើងតម្លៃលេខយើងដាក់លេខ0មកបាទប៉ុណ្ណឹងមកអូខេ 0.1 អូខេប៉ុណ្ណឹងហើយយើងធ្វើការកាត់ move វាចេញយកទៅដាក់កន្លែងនេះនៅពេលនេះវាកំណត់វាកាន់តែច្បាស់ជាងហ្នឹងគេបាទឃើញទេអញ្ចឹងហើយឥឡូវនេះមួយរូបទាំងពីរនេះខ្ញុំធ្វើការទុក delete គឺការកាត់បែបនេះឥឡូវធ្វើការលុបមួយចោលហើយខ្ញុំនឹងធ្វើការកាត់មួយទៀតតាមទម្រង់ផ្សេងបាទយើង control D មកដើម្បីលុបឥឡូវចូល tool មួយទៀតគឺ polygonal lasso tool នេះគឺ tool មួយនេះដែរគឺវាងាយស្រួលក្នុងការកាត់ត្រង់ថាយើងអាចបត់បែនយើងអាចកាត់បានតាមតម្រូវការដែលយើងចង់បានគឺកាត់បែបហ្នឹងមកឆ្វេងម្ដងរហូតដល់ចំណុចណាដែលយើងចង់គូសបន្ទាត់ឲ្យស្មើតាមហ្នឹងទៅបាទគឺគូសបែបហ្នឹងបាទឬមួយក៏កាន់តែច្បាស់ទៀតយើងធ្វើការពង្រីកវាមកបាទពង្រីកវាឲ្យធំមកយើងអាចមើលកាត់បានកាន់តែល្អជាងហ្នឹងបាទគឺបែបហ្នឹងវាដូចជាសំញាំតិចហើយខ្ញុំអញ្ចឹងយើងអូសចេះមកកន្លែងណាត្រង់យើងអូសអញ្ចឹងមកបាទហ្នឹងហើយចេះមកផុតហើយយើងចុច space មួយមកយើងចាប់ទីក្រោមហើយយើងធ្វើការកាត់ទៀតឥឡូវនេះខ្ញុំធ្វើការកាត់កុំឲ្យវីដេអូយើងឆ្ងាយពេលយូរយើងធ្វើបែបហ្នឹងមកខ្ញុំនឹងធ្វើជាវីដេអូនេះលឿនតិចទេបាទត្រង់ចេះមកយើងមិនបាច់คลิกទេយើងគ្រាន់តែកន្លែងណាកោងយើងคลิกឲ្យញឹកតិចមក
được lại là trắng dương ô vô tên á một cái nông cạn này mui ưu tiên dương cắt trở lỏng mòn che dương từ thương mệnh là mày lục tôi coi bình rồi dương gật đầu control set các bán rồi còn dương delete spare nhé chạy delete máu vì tôi coi thế nhé là cái nông cạn này mùi dương chạy về máu hai dương chặt tiền lần lớn tiền bà cứ vài nắng tiền thiệt cần thuê các bạn giá đấy bà còn là chỉ các bình chul chẹt hỏi bóng phụ cần thầy chul cho bạn bị thu của các bà thu mùi đấy bà ai dương tập thiệt máu nhưng tôi ca hiện lương tỷ bà nộp đi vì thuê các bạn surprise vậy bà hay không các này đấy ở lâu này chưa cắt hỏi tại cái nơi chân lỏng này hiện từ từ mạch các bạn bởi những show những cái này tôi mới show luôn cái này đấy trong thời ní cứ những ai cắt bàn tại mà đòn để thế là mấy trong cắt cái này này bàn tiết cái này nắng rồi còn lại xế ở tầm miền tập hệ tôi không chân lọt chẳng chừng tôi cắt chỉ được thì bảy giống dương sẽ lại vô này lại nữa hết sẽ lịch này hết luôn đang màu hóa dương tôi cả cắt từ những ai cắt bàn ok ở lúc đấy tôi cắt bàn này là dương cho một thú dương tôi cắt mũ đã để chụp bài về chúng mình mà bà ở bên này lục chưa lý cận bạn cắt màu ấy tại sao dương mình cắt lướn lại một mọt ấy ở lúc đấy bọn ấy khi tầm rộng việc học này bạn bà ở lúc đấy xem năng từ bằng hai bị thu một tiết rồi số về tôi còn đấy video này trong thuyền lươn thì hái rồi trong video cho này về video về mà lấy dương châu thu bằng tốt cứ thu mới này thu mới đi magnetic laser thu nó cứ như vậy luôn tới cứ thu ní cứ sẽ bảo cắt tạiรูปភាពណាដែលមានរូបភាពតែពីរពណ៌យ៉ាងម៉េចឧទាហរណ៍ថាឥឡូវរូបហ្នឹងគឺរូបភាពកណ្ដោហ្នឹងគឺវាមានពណ៌យ៉ាងលឿងចឹងទៅហើយបែបក្រោយគឺពណ៌សអញ្ចឹងរូបភាពបែបនេះហើយគឺយើងគឺត្រូវការប្រើ tool មួយនេះដើម្បីកាត់ទៅបានល្អព្រោះឯ tool មួយនេះគឺយើងពេលយើងកាត់ទៅគឺវាទាញយកតែម្ដងបាទយើងមិនចាំបាច់ដូច tool ពីរនេះទេ tool នេះគឺយើងចុចឲ្យជាប់គឺអូសយក tool មួយនេះយើងចុចមួយបលែងអញ្ចឹងណាតែ tool មួយនេះយើងគាត់ចុចតែមួយទេតែក្នុងករណីដែលវាបត់បែនច្រើនអញ្ចឹងយើងត្រូវការប្រើចុចដែរណាឥឡូវយើងយក tool ហ្នឹងមកដើម្បីឲ្យកាន់ច្បាស់ឥឡូវខ្ញុំយកចំណុចចាប់ដើមកន្លែងនេះណាចុចមកឆ្វេងមួយហើយយើងមិនបាច់ចុចទីយើងលែងយើងអូទៅរហូតទៅគឺ tool មួយហ្នឹងវាធ្វើការចាប់យកដោយខ្លួនវាតែម្ដងបាទឃើញទេគឺវាកាត់ចឹងបងបាទកុំករណីដែលយើងតូចល្អិតចឹងយើងត្រូវការចុចមួយចឹងដើម្បីឲ្យវាចាប់យកណាហ្នឹងហើយគឺវាងាយស្រួលក្នុងការកាត់បែបហ្នឹងគឺដោយសារវាជា tool មួយសម្រាប់កាត់តែរូបភាពមានតែពីរពណ៌ទី background ពណ៌សចឹងមករូបភាពពណ៌ចឹងមកគឺវាថាការកាត់ធ្វើការកាត់បានស្អាតហើយកន្លែងនេះដូចយើងកាត់លើសចឹងដែរទៅយើងចុចលើសចឹងដែរយើងដូច tool មុនដែរចឹងគឺយើងចុច delete space មកគឺវាថយក្រោយហើយបាទឃើញទេបាទឥឡូវយើងធ្វើការកាត់ឲ្យលឿនតិចបាទចឹងមកហ្នឹងហើយចឹងទៅបាទកាត់តិចនឹងចោលហ្មងបាទអានេះដូចយើងងាយតិចដែលនេះយើងចាប់คลิกមួយបាទចិត្តចាប់ហើយ delete space មួយបែបហ្នឹងបាទគឺវាធ្វើការចាប់ខ្លួនវាទៅស្វ័យវត្តចឹងមកហើយនេះលើហើយបាទ
តទៅទៀតតែខ្ញុំអត់នឹងសោះបាទទៅហើយមកដល់ចំណុចចាប់ផ្ដើមចំណុចបញ្ចប់គឺវាចេញរង្វង់មូលមួយអញ្ចឹងបានវាចប់អញ្ចឹងយើងចុចមួយទៀតមកគឺវាធ្វើការកាត់ហើយបាទឃើញទេហើយក្នុងកន្លែងហ្នឹងដែរយើងដូចគ្នាយើងត្រូវការ edge selection ដើម្បីកាត់កន្លែងនេះតែកាលណាយើងចុចកន្លែងហ្នឹងមកគឺវាដាច់អស់ហើយឃើញទេបាត់អស់ហើយយើងកាត់បានតែកន្លែងហ្នឹងទេឃើញទេអញ្ចឹងយើងធ្វើការ delete space ចេញហើយយើងcancel ទីមិញមកវាលុតមកវិញហើយឥឡូវដើម្បីធ្វើការកាត់ហ្នឹងយើង edge selection មកណាហ្នឹងគឺបែបហ្នឹងអូខេឥឡូវយើងធ្វើការកាត់រួចរាល់ហើយយើងចូលទៅកាន់ move tool ហើយយើង move រូបភាពនេះមកដាក់កន្លែងនេះបាទឃើញទម្រង់កាត់គឺបែបខុសៗគ្នាទម្រង់នេះបានផ្សេងទម្រង់នេះបានផ្សេងទម្រង់បានផ្សេងហើយត្រង់ចំណុច tool មួយនេះដែរខ្ញុំសូមបញ្ចប់ត្រឹមនេះបាទហើយបងប្អូនមានបញ្ហាចម្ងល់ឆ្ងល់អីសូមបងប្អូនជួយ comment នៅខាងក្រោមវីដេអូនេះមកបាទហើយកុំភ្លេចជួយចុច subscribe channel បងអរគុណ